អសូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាជាទីមេត្រីលោកជំទាវហដនាភរិយាអាយដំហ៊ុនកំជាតបានប្រកាសចូលបន្សពកូនប្រុសតារាកំ pl ែងនៃក្តឹបនៅថវិកាចំនួនបាទយើងវិលមកតាមដានខ្លឹមសារនៃព័ត៌មានមកតេតិនទៅនឹងរឿងរ៉ាវមួយនេះទាំងអស់គ្នាតែម្ដងកាលពីយប់ម្សិលមិញនេះថ្ងៃទី8ខែមករាឆ្នាំ2020ដំណឹងដល់សែនក្រមក្រមបំផុតចំពោះក្រុមគ្រួសារតារាកំ pl ែងជើងចាស់នៃក្តឹបដែលបច្ចុប្បន្នបានកំពុងមានបាទជំងឺប្រចាំកាយដល់រ៉ាំរ៉ៃជាច្រើនមុខនោះស្រាប់តែជួបរឿងអកុសលមួយដែលកូនប្រុសជាអ្នកស្នងត្រកូលរបស់លោកបានទទួលមរណភាពប្រុសតាជួបគ្រោះថ្នាក់ចរាចរណ៍មកក្នុងនោះដែរបើយោងតាមរយៈគេហទំព័រ Facebook Page មួយបាទមានឈ្មោះថាពន្លឺមង្គលសំអាងការដែលគាត់ត្រូវជាកូនស្រីបាទនេះក្តាប់បានបង្ហោះទិដ្ឋភាពវីដេអូជាច្រើនស្ដីពីពិធីបុណ្យសពប្អូនប្រុសរបស់ខ្លួននិងបានជាប់ផ្សាយដល់ក្រុមក្រុមមួយគ្នាថាអូនសំឡាញ់បាទទៅចោលបងហើយសូមឲ្យប្អូនទៅបានសុខចុះបាយណាមិញបន្ទាប់ពីទទួលបានដំណឹងដល់រន្ធត់ចំពោះមរណភាពកូនប្រុសតារាកំ pl ែងនេះក្តាប់រួចមកនាខណៈមុននេះបន្តិចថ្ងៃទី9ខែមករាឆ្នាំ2020លោកជំទាវហដនាភរិយាអាចឧត្តមហ៊ុនកំជាតបានប្រកាសចុះបន្សពបាយកូនប្រុសតារាកំ pl ែងនេះក្តាប់ចំនួន1,200,000 រៀលបាទស្មើនឹង$300តាមរយៈ location មួយផងដែរបាទសូមជម្រាបផងដែរថាចំពោះហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបានបាទបង្កឡើងដោយរថយន្តមួយគ្រឿងម៉ាក Nissan ពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញ PAT3961 បានបុកម៉ូតូកង់3បាទ India មួយគ្រឿងពណ៌សពាក់ស្លាកលេខភ្នំពេញ 1HR8111 ដែលគ្រប់គ្នាស្គាល់ថាត្រូវជាកូនប្រុសតារាកំ pl ែងនេះក្តាប់បណ្ដាលឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងកាត់ហេតុតែម្ដងដែលស្ថិតនៅតាមបណ្ដោយផ្លូវ 6A ស្ពានទី1ក្បែរវត្តខ្នរបាទសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វាររាជធានីភ្នំពេញពោលគឺនៅក្បែរផ្លូវបត់ចូលផ្ទះបាទផងដែរបាទនេះគឺជាបាទដំណឹងដ៏សែនក្រៀមក្រំមួយតាក់ទងទៅនឹងក្រុមគ្រួសាររបស់លោកពូក្តាប់ដែលជាតារាកំ pl ែងបាទប្រិមត្តពុកម៉ែបងប្អូនធ្លាប់ទទួលបាទជ្រាបរួចមកហើយបាទដែលជាកណ្ដារាកំ pl ែងជើងចាស់មួយរូបបាទម្យ៉ាងវិញទៀតគាត់ក៏មានជំងឺបាទប្រចាំកាយរ៉ាំរ៉ៃមិនទាន់ជាផុសជាផងដែរបាទឥឡូវនេះបាទជួបនៅរឿងតាវបាទគួរឲ្យសង្កេតមួយទៀតគឺកូនប្រុសជាទីស្រឡាញ់របស់ខ្លួនបាទដែលជាអ្នកស្នងត្រកូលរបស់ខ្លួនហ្នឹងបានទទួលបាទមរណភាពបាទថ្មីថ្មីនេះផងដែរបាទសម្រាប់ព័ត៌មាននេះដែរគឺមានត្រឹមតែប៉ុណ្ណេះបាទចុងក្រោយសូមអរគុណសម្រាប់ការចំណាយពេលតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទជូនពរសុខភាពល្អសំណាងល្អបាទនិងជោគជ័យគ្រប់ភារកិច្ចបាទអរគុណសូមជម្រាបលា